និងជំនឿជាទីគោរពក្រសួងធនធានទឹកនិងអតនយងបានចេញសេចក្តីជូនដំណឹងស្ដីពីការព្យាករណ៍អាកាសធាតុចាប់ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី3ខែកញ្ញាកម្ពុជាអាចមានភ្លៀងធ្លាក់ពីតិចតទៅបង្គួរលីឡំដោយផ្កររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់បក់បោកនិងរលកសមុទ្របង្គួរ ក្រសួងថនធិនទឹកនៅអធនីយមបានចេញសេចក្តីជូនដំណឹងស្តីពីការផ្ជាកអាកាសធាតចាប់ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2023ក្រសួងបញ្ជាក់ថាប្រារិទ្ធិនាចកកម្ពុជាទទួលអតិពលពីប្រព័ន្ធសម្ពាធតិម អបអនឡាយលើភៀកខាងជើងថៃឡាវនិងវៀតណាមរួមជាមួយនឹងអតិពលខ ساوي ពី Beauty Fong ឈ្មោះសាវឡាស្ថិតនៅខាងកើតនៃភៀកខាងជើងប្រទេសហ្វីលីពីនដែលភូចនេះនឹងដើចូលមកដល់ភៀកអាគ្នេយ៍ប្រទេសចិននៅថ្ងៃទី2ខែកញ្ញាស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយដំបានទំនាបកណ្ដាលសេតនភាពអបអបរមាមានពី23ដល់25អងសាសេសេតនភាពអតិបរមាមានពី32ដល់34អងសាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបងគួរលីលំដែលបករន្ទះនឹងខ្ចះ គន្ត្រាទី2តំបន់ខ្ពងរៀបសេតានភិបអបបរមាមានពី22ដល់24អង្គសាសីសេតានភិបតិបរមាមានពី31ដល់33អង្គសាសីអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពិតិ្តទៅបង្គួរលីលំដល់ករន្ត្យនឹងខ្សលគន្ត្រា ទី3តំបន់មត់សមត់សេតនៈភិបអបបរមាមានពី24ដល់26អង្គសាសីសេតនៈភិបអតិបរមាមានពី29ដល់31អង្គសាសីអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមជ្ឈំតិចច្រើនលីឡំដឹកករន្ត្យនឹងខ្យល់កន្ត្រានៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់បក់បោកនិងរលកសមុទ្របង្គួរកម្មវិធីនេះឧបត្ថម្ភដោយភិសជ្ជៈពើកម្លាំងវើកពីសាវើកបង្កាន់ធម្មពលជំនួយការចងចាំបនសាភិបស្រវឹង